លោកអ្នកពាក់ព័ន្ធជាមួយនឹងព័ត៌មានមួយទៀតដែលយើងនិយាយអំពីសេចក្តីប្រកាសព័ត៌មានរបស់ការិយាល័យអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាដែលការិយាល័យអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាសូមសម្ដែងនៅអំណរសាទរនឹងវាតម្លៃខ្ពស់និងឯកភាពទាំងស្រុងចំពោះស្មារតីនៃលិខិតរបស់សភាពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជាផ្ញើទៅកាន់លោកស្រីZalila Masumastop ដែលជាស្នងការទទួលបន្ទុកពាណិជ្ជកម្មនៃគណៈកម្មការអឺរ៉ុបដោយបានសម្ដែងនូវក្តីកង្វល់អំពីដំណើរការពាក់ព័ន្ធទៅនឹងការជួយកម្មវិធីអនុគ្រោះពន្ធសព្វសារពើលើកលែងតែគ្រឿងសព្វាវុធនេះគឺជាសក្ខីភាពដែលបញ្ជាក់ជាសកលយ៉ាងច្បាស់ថាការដកហូតកម្មវិធីអនុគ្រោះពន្ធសព្វសារពើលើកលែងតែអាវុធសព្វាវុធEBA ជាការបង្កឲ្យមានផលលំបាកដែលប៉ះពាល់ដល់ប្រយោជន៍ផ្នែកពាណិជ្ជកម្មយូរអង្វែងរបស់សហភាពអឺរ៉ុបនៅកម្ពុជាសហភាពពាណិជ្ជកម្មអឺរ៉ុបប្រចាំនៅកម្ពុជាក្នុងនាមជាតំណាងរបស់ផ្នែកឯកជននិងជាផ្នែកមួយនៃសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាបានឲ្យតម្លៃក្នុងកិច្ចប្រតិបត្តិយ៉ាងខ្ពស់និងជាជាក់យ៉ាងខ្លាំងចំពោះស្មារតីនៃកិច្ចសហប្រតិបត្តិការដែលអាចធ្វើឲ្យមានការវិវត្តរបស់ប្រទេសកម្ពុជាកាន់តែទទួលបានភាពប្រសើរឡើងខ្លាំងថែមទៀតជាមួយនឹងកិច្ចសន្ទនាយ៉ាងខ្ជាប់ខ្ជួនប្រកបដោយជោគជ័យនិងបែបស្ថាបនារវាងផ្នែកឯកជននិងរាជរដ្ឋាភិបាលកម្ពុជានៅក្នុងកិច្ចខិតខំដោយជួយទៅលើការធ្វើឲ្យមានកំណើនសេដ្ឋកិច្ចថេរភាពយូរអង្វែងនិងការចូលរួមគ្រប់ភាគីពាក់ព័ន្ធបែបស្ថាបនានិងអាចនាំឲ្យប្រទេសកម្ពុជាឈ្មោះទៅរកប្រជាធិបតេយ្យភាវូបនីយកម្មការជួយភាពអនុគ្រោះពន្ធ EBA គឺជាការប្រថុយប្រឋានមួយនាំមកនូវផលប៉ះពាល់អវិជ្ជមានយូរអង្វែងនឹងការចូលរួមគ្រប់ភាគីតាមបែបស្ថាបនាដែលនាំឲ្យកម្ពុជាឆ្ពោះទៅរកប្រជាធិបតេយ្យភាវូបនីយកម្មការជួយភាពអនុគ្រោះពន្ធគឺជាការប្រថុយប្រឋានមួយនាំមកនូវផលប៉ះពាល់អវិជ្ជមានយូរអង្វែងគឺពិតជានឹងគម្រាមដល់ផ្ទាល់ដល់ការលើកកម្ពស់របៀបវារៈពាណិជ្ជកម្មនិងឧត្តមមានុវត្តរបស់ខ្លួនដែលវាធ្វើឲ្យភាពមានព្រឹត្តិប្រកួតប្រជែងនៃធុរកិច្ចរដ្ឋចុះការជួយឬការដាក់ទុនកម្មលើកម្ពុជាក្នុងយថាហេតុណាមួយគឺមិនមែនជាឧត្តមគតិដោយកិច្ចសហប្រតិបត្តិការនោះទេរាជរដ្ឋាភិបាលកម្ពុជានៅតែប្រកាន់ជំហរដ៏រឹងមាំនៅក្នុងកិច្ចសហការគ្រប់ជ្រុងជ្រោយនិងលើកកម្ពស់ផលប្រយោជន៍រួមគ្នាទៅវិញទៅមករាជរដ្ឋាភិបាលកម្ពុជាសូមប្រសិទ្ធពរបវរជោគជ័យដល់សហភាពពាណិជ្ជកម្មអឺរ៉ុបដែលតំណាងឲ្យប្រយោជន៍ផ្នែកឯកជនរបស់អឺរ៉ុបដែលមានសហគមន៍ធុរកិច្ចមកពីប្រទេសបារាំងអាល្លឺម៉ង់ចក្រភពអង់គ្លេសអ៊ីតាលីស៊ូអេតណូវេសហ្វាំងឡង់អ៊ីស្លង់ហើយបន្តទៀតនឹងមានការចូលរួមរបស់សាខាធុរកិច្ចនៃប្រទេសបេហ្ស៊ិកហូឡង់និងលុចសំបូទៀតផង។